ណាអូនសូមរូបស្រីឆ្លើយមកណាអូនសូមរូបស្រីមែនហើយមិនអាចចូលមើលអូនវូដឹងខ្លួនឡើងវិញទេមុនពេលគេដឹងខ្លួនទៅធ្វើអ្វីម្យ៉ាងហើយអូនវូឆាប់ដឹងខ្លួនឡើងចង់គេងដល់ពេលណាទៀតឮម៉ាក់និយាយជាមួយទេសូមវល់បើកភ្នែកមើលម៉ាក់បន្តិចទៅតាំងពីដើមមកអូនវូមិនដែលធ្វើឲ្យម៉ាក់ព្រួយចិត្តទេឲ្យម៉ាក់រងចាំរហូតមែនទេក៏មិនរវល់នឹងម៉ាក់ដែរមកធ្វើអីទៀតហើយលោកក៏រវល់ដែរថ្ងៃក្រោយមិនបាច់មកទេលោកស្រីមិនបានសម្រានពេញមួយយប់ហើយចាំខ្ញុំឆុងកាហ្វេឲ្យមិនបាច់ទេកូនប្រុសគេងស្លាប់នៅទីនេះម្ដាយឯណាមានចិត្តផឹកកាហ្វេទៅលោកទៅវិញទៅដៃកម្រើកហើយដៃគេកម្រើកពិតមែនអូនវូដឹងខ្លួនហើយមែនទេអូនវូចាំមួយផ្លែតចាំម៉ាក់មួយផ្លែតម៉ាក់ទៅហៅគ្រូពេទ្យមកសិនចាំមួយផ្លែតណាចាំម៉ាក់មួយផ្លែតចាប់រកវិធីកំចាត់អូនវូទៅកាយមកជាគ្រូពេទ្យមែនទេបងប្រុសដឹងខ្លួនហើយប៉ិនមែនទេម៉ាក់ប្រសើរម៉េះដឹងហើយខ្ញុំនឹងប្រញាប់ទៅលោកប៉ាបងប្រុសដឹងខ្លួនហើយគាត់បើកភ្នែកគាត់ដឹងស្មារតីវិញហើយមានល្មមដឹងខ្លួនវិញហើយគេចង់ដេកដល់ពេលណាទៀតមុខចំនួនទៅតែបើកគេអាចគេងលក់មករវល់ដែរទេលោកប៉ាខ្ញុំនឹងថាលោកប៉ាសប្បាយចិត្តតែណាមិនដឹងថាលោកប៉ាបារម្ភដល់សម្រាប់មកលក់នោះយើងទៅមន្ទីរពេទ្យទៅខ្ញុំទៅត្រៀមឡានសិនកំឡុងពេលដែលលោកប្រធានគេមន្ទីរពេទ្យរកឯកសារទាំងអស់ទៅឆ្លងកាត់ហត្ថលេខាខ្ញុំហើយចាំធ្វើតាមបញ្ជារបស់ខ្ញុំគ្រប់យ៉ាងគឺបានហើយនៅមានទៀតរកប្រាក់បញ្ញើទាំងអស់ពេលចូលគណនីនេះមកដឹងហើយទេចាខ្ញុំដឹងហើយខ្ញុំនឹងរៀបចំជូនអាឡូបងអូនថ្លៃគឺបងថាម៉េចបងអូនដឹងខ្លួនហើយបងប្រុសដឹងថាខ្ញុំជាអ្នកណាទេដឹងខ្លួនហើយគួរតែនិយាយស្ដីហេតុអីក៏បញ្ឈរភ្នែកធ្វើឲ្យគេព្រួយគ្រប់គ្នាបែបនេះមកនេះទុកថាសំណាងហើយយ៉ាងហោចណាស់ក៏គាត់ដឹងខ្លួនដែរហើយបើកភ្នែកបានទៀតចាំរឿងគ្រោះថ្នាក់ចរាចរណ៍បានទេឯងបើកឡានហួសខ្សែកណ្ដាលហើយបុកអ្នកប្រចាស់ទិសឯងហ៎ក្នុងឡានមានតែបងម្នាក់ទេមិនអាចទេមានអ្នកផ្សេងទៀតដែរទេហើយបងទៅឆាញ់យិនធ្វើអ្វីទៅតែម្នាក់ឯងនោះមានមនុស្សជិះឡានជាមួយបងមែនទេជាមនុស្សស្រីតើមែនទេមនុស្សស្រីមកពីណាកូនភាសាគេនៅក្នុងផ្ទះអាចមានស្រីមកពីណាទៅគ្រប់គ្នាកុំអារំខានអូនវូអីគេនៅមិនទាន់ធ្វើមកសភាពធម្មតាវិញទេអូនវូបងយ៉ាងម៉េចហើយកុំគិតច្រើនពេកសម្រាប់សិនទេរឿងអស់នោះតាមគិតសឹមចាស់ណាយើងត្រូវតែដឹងឲ្យបានសិនថាហេតុអ្វីក៏មានរឿងបាននេះកើតឡើងបងប្រុសហេតុអីក៏ជួបគ្រោះថ្នាក់ចរាចរណ៍តើបងបើកឡើងខ្លួនឯងឬមួយក៏អត់ទេឬមិនមែនទេ
មិនមែនឯងជាអ្នកបើកទេហ៎អីគេមិនមែនឯងបើកបោហើយតើរឿងវាយ៉ាងម៉េចក៏ពិតជាមានស្រីឯណាមកបើកឡានឲ្យឯងមែនទេហើយចុះស្រីនោះរត់ទៅណាបាត់ហើយហេតុអីក៏សល់តែឯងម្នាក់តាមលេរបស់បងប្រុសមានស្រីម្នាក់បើកឡានគាត់ពេលជួបអបដែលហេតុស្រីនោះក៏យកបងប្រុសមកដាក់នៅកន្លែងបើកហើយក៏រត់បាត់ព្រោះប៉ូលីសប្រាប់ថាឃើញបងប្រុសអង្គុយនៅកន្លែងបើកហើយរឿងនេះពិតជាធ្វើឲ្យងឿងឆ្ងល់ខ្លាំងណាស់គិតមកសិនតើមានស្រីមកពីណាអូនវូនៅជាមួយស្រីម្នាក់អូអញ្ចឹងអញស្អីចេះពេលនេះខ្ញុំចង់បញ្ជាក់ការពិតបន្តិចស្រីដែលនៅជាមួយនឹងបងប្រុសតើជាបងថ្លៃតើជាបងថ្លៃមែនទេតើជាបងថ្លៃមែនទេតាមខ្ញុំមកខ្ញុំនាមចូលសិនគ្រូពេទ្យផ្នែកសរីរាង្គខាងក្នុងលោកជួយទម្មើលអ្នកជំងឺដែលជួបគ្រោះថ្នាក់ចរាចរណ៍កាលពីយប់វិញផងដោយសារតែបាត់ហេតុលើកនេះធ្វើឲ្យការៈគេមិនដឹងនៅទេយើងរកឃើញដំរីសំខាន់មួយនៅក្នុងឡានមាននរណាធ្លាប់ឃើញជាជៀនមួយនេះទេអត់ដូចជាចិញ្ចៀនគូស្នេហ៍តាមមើលទំហំដៃគួរតែរបស់មនុស្សស្រីរបស់កូនប្រសាមែនទេអត់ទេខ្ញុំអត់ដែលឃើញចិញ្ចៀននេះទេមកមិនមែនជារបស់កូនប្រសាតើនារីដែលពាក់ចិញ្ចៀននេះជានរណាទៅឬក៏ក្រៅពីកូនប្រសាទៅអូនវូនៅលួចមានតាក់ទងជាមួយស្រីខាងក្រៅអត់ទេមិនអាចទេក្រៅពីបងថ្លៃបងប្រុសគឺមិនដែលទៅជួបស្រីឯណាផ្សេងនោះទេជឿខ្ញុំចុះអត់ទៅផងទីនេះទុកតែអ្នកមើលថែបានហើយអ្នកផ្សេងជើញចេញទៅវិញចុះពេលនេះស្ថានភាពរបស់អ្នកជំងឺមិនទាន់នឹងនៅទេពួកយើងត្រូវតែពិនិត្យឲ្យបានច្បាស់សិនអញ្ចឹងអត់ខ្ញុំនៅចាស់អូនវូក៏ចង់បែបនេះដែរគ្រប់គ្នាកុំបារម្ភអីទៅវិញសិនទេពេលអូនវូនិយាយបានខ្ញុំនឹងទៅប្រាប់អ្នកទាំងអស់គ្នាគេរកឃើញចិញ្ចៀនពួកយើងនៅក្នុងឡានគឺទៅទប់ស្កាត់ពួកគេបងប្រញាប់យកចិញ្ចៀននោះបោះចោលទៅមកគេឃើញចិញ្ចៀននោះនៅលើដៃបងគ្រប់យ៉ាងចាប់មិនខានមិនបាច់ចង់យំទេអ្នកដែលចង់យំពិតប្រាកដគឺជាខ្ញុំតើអូនចង់យ៉ាងម៉េចពិតជាចង់ឲ្យបងស្លាប់មែនទេហេតុអីក៏ដឹងខ្លួនឡើងវិញបងខ្ញុំចិត្តខ្ញុំទាំងកាយយ៉ាងបានខុសក្តីប្រាថ្នាមិនអាចបងខំការពិតបើបានចេញរហូតដោយមនុស្សស្លាប់គឺប្រសើរណាស់ហេតុអីក៏ក្រោកមកហ្វឹងធ្វើខ្ញុំចង់បង្ខំឲ្យខ្ញុំឈួតមែនទេកុំធ្វើខ្ញុំរស់វេទនាបែបនេះចុះដែលខ្ញុំស្រឡាញ់ពិតជានាងមែនបងមិនបាននៅជាមួយខ្ញុំទេតែនៅជាមួយស្រីផ្សេងហើយស្រីនោះគឺជាអ្នកបើកឡានបុកគេឈប់យកដៃទ្រមេទៅឆាប់បញ្ឈប់ទៅមានតែធ្វើឲ្យនាងមានទោសកាន់តែធ្ងន់តែប៉ុណ្ណោះអ្នកគួរអាណិតមិនមែនបងទេតែជាខ្ញុំទេវតាមិនបោះបង់ខ្ញុំជាលើកទី2ទេមែនទេមិនក៏ធ្វើបែបនេះដាក់ខ្ញុំក្តីស្រឡាញ់ដែលខ្ញុំឲ្យនាងនឹងបន្តគ្រប់ទៀតធ្វើឲ្យខ្ញុំខ្លាចជាបែបនេះនាងមិនអាណិតខ្ញុំខ្លះទេបើមិនស្រឡាញ់ខ្ញុំមិនគួរជន់ឈ្លីក្តីស្រឡាញ់ដែលខ្ញុំមានឲ្យនាងទេមែនហើយបានជាចិញ្ចៀនទៅរកឃើញហើយគ្រប់យ៉ាងគួរតែមានទីបញ្ចប់ជុំបងថ្លៃខាងនេះ
បងប្រពាក់នៅពេលដែលជួបគ្រោះថ្នាក់ចរាចរណ៍ហេតុអីក៏បងលួចយកវាមកបោះចោលតើហេតុអ្វីទៅឆាំនិយាយចេញមកបងមានរឿងអ្វីលាក់បាំងជាមួយនឹងពួកយើងមែនទេតាមមកប្អូនថ្លៃយល់ច្រឡំហើយយល់ច្រឡំខ្ញុំឃើញផ្ទាល់នៅភ្នែកហើយថានិយាយច្រឡំទៀតណាយប់នោះអ្នកបងចេញទៅក្រៅមែនទេដីដែលប្រឡាក់នៅមុខបន្ទប់អ្នកបងពិតជាមិនដឹងទេមែនទេអញ្ចឹងបានជាឯងគិតអាក្រក់មកលើបងហើយបងប្រាប់ការពិតចាស់បងក៏ចង់មើលថាមានផតាំងអីដែរតែយកខោអាវដែលគាត់ពាក់ពេលកើតហេតុមកមើលឃើញថាក្នុងខោអាវមានសម្បត្តិចម្លែកមួយច្បាប់អូនមូពេលឃើញបងរុននៅជាមួយស្រីផ្សេងខ្ញុំពិតជាចង់ស្លាប់ខ្លាំងណាស់ហើយអ្វីក៏រៀបការជាមួយស្រីម្នាក់នោះបងថាស្រឡាញ់ខ្ញុំតែម្នាក់គត់ឬក៏នេះជាពាក្យកុហកកុំប្រើខ្សែភ្នែកបែបនេះមើលខ្ញុំមិនជឿអ្វីទាំងនេះទេសូមកុំប្រាប់រឿងទាំងអស់នេះដល់ប៉ាម៉ាក់អីខ្ញុំមិនចង់ឲ្យគ្រប់គ្នាយល់ច្រឡំលើអូនវូទេអ្នកបងខ្ញុំគ្រាន់តែចង់លួចយកទៅបោះចោលអ្នកបងមិនមែនមកនោះទេមិនមែនជាការពិតទេអ្នកបងប្រុសគ្នាថ្ងៃក្បត់អ្នកបងជាដាច់ខាតខ្ញុំហ៊ានធានាអាចឲ្យអ្នកជំងឺចូលបានទេថ្ងៃនេះគឺខ្ញុំមានធរៈបន្ទាន់លែងទទួលអ្នកជំងឺហើយចាលោកគ្រូពេទ្យឲ្យឈប់សិនរំខាននាងជួយយកសម្រាមទៅចាក់ចោលផងអូចិញ្ចៀននៅល្អតាហេតុអីក៏បោះចោលបែកគ្នាជាមួយសង្សារមែនទេអាឡូខ្ញុំយន្តជាហ៊ីអូបងស្រីមានការអីថាម៉េចប្រធានមណ្ឌលគាត់បងប្រុសពិតជានៅជាមួយនឹងស្រីផ្សេងមែនទេអត់ទេមិនអាចទៅរួចទេម៉ាក់ក៏ដឹងដែរថាបងប្រុសស្រឡាញ់អ្នកបងខ្លាំងប៉ុណ្ណានោះក្រែរ៉ាន់ប្រាប់ថានោះមិនមែនជាចិញ្ចៀននាងទេការប៉ិតតែវាយ៉ាងម៉េចវិញមិនគួរឲ្យជឿទេទោះជាប្រុសទាំងអស់លើលោកចេះមានក្រៅតែបងប្រុសមិនអាចទេចំជាឈួតមែនរៀបការមិនទាន់បានប្រមាណផងក៏លួចមានក្រៅធ្វើបែបនេះថ្ងៃក្រោយខាងនៅឡងមិននឹងអាចចែកទ្រព្យឲ្យទៅថ្ងៃក្រោយរឿងការងារហើយនឹងរឿងផ្សេងកុំឲ្យកុំសោះហត់នឿយពេកអែនជីតើនេះជាស្អីទៅនេះដូចជាឈ្មោះសកាត់បើសិនជាអែនជីមិនមែនជាឈ្មោះបងប្រុសទេមែនហើយនេះមិនមែនជាចិញ្ចៀនបងប្រុសទេខ្ញុំចេះតែយល់ថាខុសធម្មតាបងប្រុសមិនមែនជាមនុស្សផិតក្បត់ទេមើលចុះគឺជាឈ្មោះអក្សរកាត់គូស្នេហ៍មួយគូហើយអ្នកណាក៏សម្រាប់ម្លេះសម័យនេះហើយនៅឆាក់ឈ្មោះទៀតកុំប្រមាថបងប្រុសអីពេលតែគាត់នឹងខ្លួនឡើងវិញអ្វីគ្រប់យ៉ាងនៅនឹងកម្មពិតជាមិនខានទេខ្ញុំទៅប៉ុស្តិ៍ប៉ូលីសមកផ្លែសិនគឺខ្ញុំជាសាច់ញាតិអ្នកជំងឺបាទអារម្មណ៍អ្នកជំងឺមិននឹងនោះទេអាចចាក់ថ្នាំរងាប់អារម្មណ៍ឲ្យគាត់បានទេខ្ញុំចង់ឲ្យគាត់សម្រាកខ្លះថ្នាំដែលឲ្យក៏មានថ្នាំរងាប់អារម្មណ៍ដែរខ្ញុំនឹងហើយចង់ខ្ញុំថែមបន្តិចទៀតឲ្យចុះប្រធានមណ្ឌលចេហ៊ីមិនក៏មកបានថ្ងៃនេះអត់ទៅមន្ទីរពេទ្យទេតើប្រធានមណ្ឌលនៅទីនេះធ្វើអី
បើឈឺត្រូវទៅពេទ្យហេតុអីក៏នៅទីនេះម្នាក់ឯងអីអូអ្នកណាគេមាត់ច្រើនម្លេះមនុស្សចាស់ឈឺស្កាត់បន្តិចបន្តួចជារឿងធម្មតាទេចាំបាច់ភ្ញាក់ផ្អើលធ្វើអីតែពិនិត្យបេះដូងទៅបានមិនបាច់បារម្ភពីអ្វីទាំងអស់តែពិនិត្យមើលសិនទៅកូនប្រធានម្ដងមានច្រើនណាស់ហេតុអីក៏បារម្ភពីរឿងលុយទៀតលុយទាំងនោះគ្មានកន្លែងចាយអីហេតុអីក៏ខ្ជះខ្ជាយលុយទាំងនោះទុកឲ្យប្អូនឯងទិញអីញ៉ាំល្អជាងឈឺប៉ុណ្ណេះមិនស្លាប់ទេទៅធ្វើការវិញទៅកិច្ចពីម៉ោងធ្វើការបែបនេះប្រយ័ត្នត្រូវគេដកចឹងដើម្បីលុយតិចតួចប៉ុណ្ណឹងខ្ញុំមិនព្រមឆោអត់ដៃមើលប្រធានមណ្ឌលឈឺទេហេតុអីខ្ញុំទៅរៀនខាងពេទ្យព្រោះពេលប្រធានមណ្ឌលឈឺខ្ញុំចង់ចាក់ថ្នាំឲ្យមិនចង់ឃើញប្រធានមណ្ឌលឈឺទៅពេទ្យព្រោះគ្មានលុយទៅខ្ញុំខំរៀនពេទ្យពេលនេះមិនឲ្យខ្ញុំរវល់មិនកានបើខ្ញុំឈឺប្រធានមណ្ឌលក៏មិនអាចមិនរវល់កើតដែរពេលឯងឈឺខ្ញុំក៏មិនបានជួយអីឯងចាំបានពេលដែលឯងមិនស្រួលខ្លួនឡើងកម្ដៅខ្លាំងខ្ញុំធុញនឹងឯងពេកក៏យកឯងទៅដាក់ក្នុងអាងទឹកត្រជាក់ដូច្នេះឯងកុំខ្វល់ពីខ្ញុំអីមនុស្សចាស់គឺបែបនេះហើយទៅវិញទៅអត់ទេប្រធានមណ្ឌលកុំទៅអីប្រធានមណ្ឌលប្រធានមណ្ឌលខ្លាំងណាស់ឆាប់លែងយើងទៅលែងយើងតើមានមជ្ឈបាយអីមែនទេសំទោសខាងខ្ញុំមិនអាចឲ្យអ្នកនាងខ្ចីប្រាក់បានទេ